រ៉តដាល់គុនខ្មែរ Cambodia សវាគមលោកលោកស្រីអ្នកនាងកញ្ញាអពលមកកាន់នេតិព័រមានកិលាជាតិអ្នកអន្តរជាតិថ្មីថ្មីបើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូសូមកុំភ្លេចចុច Like ឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័រមានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដៃប្រិយមិត្តដែលតេតងទៅនឹងមិស័យកិលាប្រដាល់គុនខ្មែរកម្ពុជាផ្ទាល់តែម្ដង នៅពេលនេះនៅលើគណនី Facebook page របស់លោកអុកញ៉ាស្រីចំថនបានធ្វើការបង្ហោះបាទរឿងរ៉ាវកីឡាករឈឿងល្វីក៏ដូចជាសហព័ន្ធកីឡាប្រដាល់គុណខ្មែរដែលមានអន្តរាគមន៍និងខ្លឹមសារដូចតទៅសូមគោរពជំរាបសួរបងប្អូនជាទីគោរពក្រោយកិច្ចប្រជុំរយៈពេលជាង4ម៉ោងជាមួយសហព័ន្ធកីឡាប្រដាល់គុណខ្មែរនិងបុគ្គលិកពាក់ព័ន្ធនេះគឺជាលទ្ធផល តើតើបានបងប្អូនសង្ឃឹមថាអ្វីដែលខ្ញុំបានធ្វើនឹងអាចចាប់ដ้ามកែប្រែមុខមាត់ខ្លះខ្លះតាកតងជាមួយកេឡាគុណខ្មែររបស់យើងនេះគឺជាចំណាយចាប់ផ្ដើមដល់ល្អបងប្អូនបើមិនមានបញ្ហាក៏មិនមានដំណោះស្រាយដែរបើតួបីជាយ៉ាងណាក៏ដោយខ្ញុំជឿជាក់យ៉ាងមុតមមថាគុណខ្មែរនឹងផ្លាស់ប្ដូរមុខមាត់ក្នុងពេលដ៏ឆាប់ខាងមុខនេះ វត si ្តមានរបស់បងប្អូនបានកំពុងតែរុញគុណខ្មែរឲ្យរីកចម្រើនយ៉ាងខ្លាំងក្នុងមួយរយៈពេលបាចុងក្រោយបានេះបងប្អូនគុណខ្មែរគឺជាឌួងប្រលឹងរបស់យើងទាំងអស់គ្នាក្នុងនាមយើងជាកូនចៅជំនាន់ក្រោយយើងមានភារកិច្ចក្នុងការថែរក្សាការពារអភិរក្សនិងលើកស្ទួយគុណខ្មែរឲ្យដល់កម្រិតពិភពលោកតួបីជានៅក្នុងកលៈទេសៈណាក៏ដោយ ខ្ញុំនឹងខិតខំតស៊ូបន្តទៀតដើម្បីឲ្យពិភពលោកស្គាល់គុណខ្មែររបស់យើងហើយវត្តមានរបស់បងប្អូនទាំងអស់គ្នាបានធ្វើឲ្យខ្ញុំមានកម្លាំងចិត្តយ៉ាងខ្លាំងក្លាពោលគឺមិនមានពេលណាដែលខ្ញុំធ្វើធ្វើការងារគុណខ្មែរឲ្យអស់កម្លាំងឡើយបងប្អូនគឺជាកម្លាំងចិត្តរបស់ខ្ញុំគណៈពេលដែលគុណខ្មែរគឺជាមរតកដូនតាដ៏អស្ចារ្យសម្រាប់ខ្ញុំ ដោយក្តីគោរពនិងស្រឡាញ់បំផុតពីខ្ញុំបាទស្រីចន្ទថនបាទអញ្ចឹងប្រេមណ្ណារយៈពេលដែលបើកកិច្ចប្រជុំគឺ4ម៉ោងពេញបាទ4ម៉ោងពេញឥឡូវនេះខ្ញុំសូមអានបាទសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងបាទអើសំទោសបាទសហព័ន្ធកីឡាប្រដាល់បាទគុណខ្មែររបស់កម្ពុជាដែលស្ថិតក្រោមក្រសួងអប់រំយុវជននិងកីឡា ព្រះរ so ាជាចារាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសហព័ន្ធកេឡាប្រដាល់គុណខ្មែរលេខពិសេសសកកខសេចក្តីប្រកាសព័ត៌មានគោរពតាមប្រសារដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាចារាចក្រកម្ពុជាសហព័ន្ធកេឡាប្រដាល់គុណខ្មែរបានរៀបចំកិច្ចប្រជុំពិសេសមួយ ក្រុមការដឹកនាំរបស់ឯកឧត្តមម្ដំស្នេហ៍ឯកតែមឿនប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរនិងលោកអុកញ៉ាស្រីច័ន្ទថនអនុប្រធានកីតយុសហព័ន្ធកីឡាប្រដាល់គុណខ្មែរស្តីពីសកម្មភាពនៃការប្រកួតកីឡាប្រដាល់គុណខ្មែរនាថ្ងៃទី15ខែមេសាឆ្នាំ2023នៅខេត្តសៀមរាបចិលាតផលសហព័ន្ធកីឡាប្រដាល់គុណខ្មែរពិនិត្យនិងពង្រឹងឡើងវិញនៅមួយ បាត់បញ្ជាការប្រគួតឲ្យកាន់តែមានប្រសិទ្ធភាព2ប្រកាសឲ្យបានច្បាស់លាស់នៅលក្ខខណ្ឌការប្រគួតចំនួនទឹកដល់កីឡាករកីឡាការណីនិងមហាជនបានជ្រាប3ធ្វើឲ្យការពង្រឹងសមត្ថភាពរបស់អាជ្ញាកណ្ដាលចៅក្រមដឹកនាំការប្រគួតបន្ថែមទៀត4គ្រប់គ្រងថែទាំកីឡាជ្រើសរើសជាតិបាទកីឡាករជ្រើសរើសជាតិឲ្យបានល្អសម្រាប់ត្រៀម លក្ខណៈចូលរួមការប្រកួតកីឡាស៊ីហ្គេមខាងមុខអាស្រ័យដោយបានជំរាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានថ្ងៃច័ន្ទ12រោចខែចែកឆ្នាំថោះបញ្ញាស័កពុទ្ធសករាជ2500បាទ2000អា500អ56បាទមិនមែនទេប្រិយមិត្ត66ហើយបងប្អូនបាទ2000 អឺ500បាទ66រាជកតិណីភ្នំពេញបាទវាយត្រាព្រៃមាត់មើលមើលអត់ដាច់បងប្អូនណាបាទវាយត្រាទឹកខ្មៅទៅបាទច្រឡំហើយជាន់ពីលើណាបងប្អូនណាបាទសំខាន់តែអភិទូផងបាទត្រូវតែចេញអឺមុននេះទេណាបងប្អូនណាបាទត្រូវតែចេញមុននេះទេបាទចេញផ្សាយមុននេះអញ្ចឹងបងប្អូនបាទសំខាន់តែអភិទូបាទត្រង់ចំណុចនេះដោយសារតែវាយត្រាទៅគឺលុបថ្ងៃខែតែម្ដងបាទ អ្នកជម្រាបបងប្អូនទាំងអស់គ្នាបាទតាកតោមទៅនឹងបញ្ហានេះបាទគឺច្បាស់ហើយបាទដោយលោកឧកញ៉ាស្រីអាន់ថនបានធ្វើការបង្ហោះនៅមុននេះអញ្ចឹងរឿងរាវទាំងអស់នេះហើយបានធ្វើឲ្យសហព័ន្ធកីឡាប្រដាល់គុណខ្មែរពង្រឹងសមត្ថភាពរបស់ខ្លួនបន្ថែមបន្ទាប់ពីមានបញ្ហាមួយចំនួនបាទដោយប្រជាពលរដ្ឋកម្ពុជានឹងផ្ตุស្សការរីកគុណទៅលើការប្រកួតបារវេងកីឡាកោកម្ពុជាថៃបាទកម្ពុជាថៃ បន្ទាប់ពីពិ باح កិច្ចប្រជុំរួចដល់បងប្អូនបាទលោកអង្គការស្រីចំធនហ្នឹងក៏បានធ្វើការបង្ហោះបាទសម្ដែងបន្ថែមទៀតដែរដល់បងប្អូនណាបាទសម្ដែងបន្ថែមទៀតដោយសារជើងល្វីមានរបោះជើងជាដំណាំខ្ញុំនិងឧបធម្មថាវិការសរុបទៅកីឡាករជើងល្វីចំនួន4លានរៀល1000ដុល្លារសម្រាប់ជាបាល់ជើងដើម្បីអាចចូលទៅប្រកួតស៊ីហ្គេមនៅពេលខាងមុខនេះបានថ្ងៃស្អែកខ្ញុំនឹងនាំជើងល្វីទៅ scan ផ្លូវ នឹងកែងដាញ់តាមបីបាទដឹងច្បាស់អំពីอาการរបស់គាត់ខ្ញុំសង្កេតថាល្វីនឹងអាចជាសះស្បើយជើងឆ្វេងរបស់គាត់ក្នុងរយៈពេលដ៏ចាប់ខាងមុខនេះខ្ញុំនឹងចេញថាវិការទាំងស្រុងសម្រាប់ការព្យាបាលជើងឆ្វេងរបស់ល្វីព្រោះខ្ញុំចាំឃើញល្វីអាចចូលរួមព្រឹត្តិការណ៍អប្រកួតស៊ីកែមនៅប្រមាណថ្ងៃទៀតបាទនេះស្របពេលជាមួយគ្នាខ្ញុំនឹងចុះហត្ថលេខា យកកីឡ so ាករជើងល្បីចូលក្លឹបប្រដាល់គុណខ្មែរជើងឯកពិភពលោកអើផងដែរសូមបងអូនល្បីបាទស៊ូស៊ូបងអូនល្បីខ្ញុំសង្ឃឹមថាបងអូននឹងជាសះស្បើយមុនពេលការប្រកួតស៊ីហ្គេមឈានចូលមកដល់ដៃក្រីគោរពនិងស្រឡាញ់បំផុតពីខ្ញុំបាទស្រីចន្ទថនបាទអញ្ចឹងមែនទេថាក្លឹបប្រដាល់ ណប្រេមាត់គុណខ្មែរជើងឯកពិភពលោករបស់បានលោកអញ្ញាស្រីចំធននឹងគឺបានទិញកីឡាករចោលណាបងប្អូនណាទិញកីឡាករចោលដូចជាធីអាโกបាទក៏បានចុះហាត់តលេខានាំយកធីអាโกចូលក្លឹបឥឡូវនេះមកឈានទៅដល់ការចុះហាត់តលេខានាំឈឿងល្វីចូលទៅកាន់បាទក្លឹបប្រដាល់គុណខ្មែរជើងឯកពិភពលោកទៀតបាទអញ្ចឹងមានន័យថាក្លឹបប្រដាល់នេះបន្តិចទៀតគឺវិវត្តខ្លួនកាន់តែខ្លាំងទៅខ្លាំងទៅហើយ អ <mí> ាចដល់បើកីឡាករចាញ់ទៅគឺមានប្រសិទ្ធភាពអាចបាទអាចនិយាយបានថាវាយក៏ក្រើកពិភពលោកហើយណាបងប្អូនណាបាទអញ្ចឹងជើងល្បីត្រូវបានផ្ទេរចូលទៅក្លឹបថ្មីហើយបងប្អូនបាទបន្ទាប់ពីមានរឿងរាវមួយចំនួនណាប្រិវត្តបាទបន្ទាប់ពីមានរឿងរាវមួយចំនួនគេហៅថាលៀងហើយមេឃនិងស្រឡះបាទលៀងហើយមេឃនិងស្រឡះណាបងប្អូនអញ្ចឹងតតងទៅនឹងកម្មវិធីនេះ ប្រិយមិត្តចូលរួមបានបញ្ញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលឺកទៅលើសលោះបាទត្រូវខុសដោយប្រការណាមួយដល់បងប្អូនក៏សំខាន់តែភ័យទោះបើពេញចិត្តក្នុងការផលិតជាវីដេអូសូមគុំផ្លិចចុច Like ឬក៏ Subscribe ជាជុំក្រោយបាទសូមជម្រាបលាប្រិយមិត្តបាទប្រដាល់គុណខ្មែរ Cambodia